បងប្អូន បងប្អូនបងប្អូននៅចាំម៉ូតសក់ហ្នឹងឯងម៉ូតសក់កាលឆ្នាំ1998ណាគេហៅថាសក់ពុះកដាលបងប្អូនបាទអត់តែខ្ញុំសិតសក់បែបនេះធ្វើដំណើរទៅណាមកណាគេតែងតែថាដូចសូណូអេគេណា បាទអញ្ចឹងថ្ងៃនេះយល់ចិត្តមកធ្វើបទបង្ហាញបាទប៉ុន្តែ style ដំបូងនិយាយអញ្ចឹងណាយល់ចិត្តធ្វើបទបង្ហាញអា3គ្រឿងនេះបងប្អូនណាបាទ3គ្រឿងនេះបាទបងប្អូនស្រឡាញ់មួយណាឆ្លាមបាឡែនឆ្លាមបងប្អូនណាឆ្លាមបាឡែនឆ្លាមឆ្លាមឥឡូវកំពុងតែត្រូវប៉ាន់ហើយបើបងប្អូនចង់មកមើលឡានយល់ចិត្តបាទខ្ញុំសុំណែនាំចេះកាមេរ៉ាទៅនោះខ្ញុំសុំណែនាំចេះបាទសម្រាប់ឡានយល់ចិត្តបងប្អូនមិនបាច់អញ្ជើញមកមើលភ្លាមទេ បងប្អូនដើរមើលឡានមកស្រុកខ្មែរសម្រាប់ឡានចាស់ចាស់ប្រភេទឆ្លាមហើយឡាននៅក្នុងស្តុករបស់យល់ចិត្តណាបងប្អូនដើរមើលឲ្យជុំវិញប្រទេសឲ្យហើយសិនឲ្យអស់ចិត្ត100គ្រឿងអីទៅចាំបងប្អូនសម្រាប់ថាមកមើលកន្លែងយល់ចិត្តគឺក្រោយគេបាទមិនបាច់មកមើលមុនគេទេមកមើលមុនគេអត់ត្រូវទេសង្ស័យមិនទុកចិត្តពីតម្លៃនិងគុណភាពចឹងបងប្អូនមកមើលអត់ត្រូវទេចឹងបងប្អូនគួរតែដើរមើលបាទស្រុកខ្មែរឲ្យអស់ចិត្តសិនសម្រាប់រថយន្តឆ្លាមណាបាទ រួចហើយអស់ចិត្តហើយកុំតន់អាទិញបាទកុំតន់អាទិញមកមើលឡើងយល់ចិត្តចុងក្រោយគេសម្រាប់ឡានចាស់ចាស់បាទឆ្លាមវាចាស់ហើយវាចាស់មួយគេហៅតែចាស់សំណុំចាស់មួយគេហៅចាស់ណង់ចាស់មួយទៀតចង់ណាស់ចាស់ណង់ហ្នឹងតែចាស់នេះគេហៅចាស់បែបគុណភាពបាទបែបកម្រអ្នកខ្លះលក់ឡានឆ្នាំ1997 6500អ្នកខ្លះលក់ឡានឆ្នាំ1998 លក់រហូតដល់8000ក៏មានដែរតែអត់មានអ្នកទិញទេបងប្អូនប៉ុន្តែគេលើកទៅជាវត្ថុបុរាណដែលកម្ររកបានវានៅសនំធម្មជាតិអាមេរិកកាំងជិះហាប់ស្រួលដូចលុយស៊ី300 330បាទនោះហើយគេហៅថាឡានសំណុំបងប្អូនណាចាំមើលណាពាក្យថាសំណុំហ្នឹងចាំមើលខ្ញុំបញ្ជាក់ជូនអត់បុកអត់ប៉ះអត់ក្លាប់អត់កាត់តអត់ពុកច្រេះបាទម៉ាស៊ីនប្រអប់លេខស្ដាច់ឡានបាទ ឆេះស្ងាត់អត់ហុយផ្សែងអត់ហើយនោះហើយគេហៅថាស្ដាច់ឡានជីអត់បាត់ប្រេងទុកក្នុងផ្ទះអត់ហៀប្រេងអត់ហៀទឹកស្រក់ណក់ណក់នៅក្នុងផ្ទះនេះហើយគេហៅថាគុណភាពឡានសនំបងប្អូនសម្រាប់3គ្រឿងនេះខ្ញុំសុំធ្វើពីគ្រឿង97នេះមកមុនបាទចឹងបងប្អូននៅត្រូវការបលែនចាំបន្តិចខ្ញុំជំរាបជូនណាបលែននេះរៀបយូរបងប្អូនបាទខ្ញុំរៀបវាទៅជាស្ដាច់ឡានចឹងចំណាយពេលបន្តិចសម្រាប់បលែននេះ XLE ឥឡូវខ្ញុំនិយាយ9កាមេរី97សិនបងប្អូន សម្រាប់ឡានកន្លែងយល់ចិត្តជាប្រភេទឡានមូលហើយបំពាក់នៅចង្គៀងគុជថ្មីថ្មីបែបនេះបងប្អូនណាបាទស្អាតស្អាតបែបនេះហើយមានយ៉ាន់រួចបងប្អូននេះមកមានយ៉ាន់រួចបាទបាទសម្រាប់ទឹកថ្នាំស្អាតចឹងមកបាទសម្រាប់ទឹកថ្នាំស្អាតចឹងមកជាពិសេសយល់ចិត្តចង់និយាយថារឿងក្លុកក្លៀតទេបងប្អូនណាបាទរឿងមកចូលមកនេះកាមេរ៉ាយល់ចិត្តតែងតែនិយាយរឿងក្លុកក្លៀតនេះបងប្អូនខ្ញុំសុំបើកចេះក្លុកក្លៀតនេះកុំឲ្យមានការបាញ់ចូលលេខកូដឲ្យនៅស្រិនចឹងមកហើយជាពិសេស ក្លុកកលៀតនេះបងប្អូនកុំឲ្យមានការបាញ់ចូលបាទឲ្យនៅសនំសិនចឹងមកហើយឯតាឡានក្នុងវាថ្មីបែបហ្នឹងចឹងមកណាបាទវាអត់មានបែកបាក់វាមានថ្មីចឹងមកបាទបន្ទាប់មកបងប្អូនបាទខ្ញុំតែងតែនិយាយទៀតណាបងប្អូននេះអាផាលចង្កេះចែចែកុំបាញ់ចូលត្រូវឲ្យលេខកូដសិនតែមសិនចឹងមកអាក្នុងចែចែអាចែចែបងប្អូនណាត្រូវតែសិនកុំឲ្យបាញ់ចូលបាទ នេះហើយគេហៅថាឆ្លាមហើយបាទយល់ចិត្តចិត្តស្រែកថាឆ្លាមមូលឆ្លាមមូលអ្នកខ្លះថាបងមូលនឹងថ្នាំស៊ីនមកជុំមែនបាទស៊ីនថ្មីដូចខ្លាញ់គោមែនមូល No, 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 no បាទពាក្យថាមូលនឹងបានន័យថាវាអត់បុកប៉ះវាអត់ក្លាប់វាអត់កាត់តវាអត់ពុកច្រេះម៉ាស៊ីនស្ដាច់ប្រអប់លេខស្ដាច់នោះហើយគេហៅថាមូលបាទអាគុណភាពខ្ពស់ពិបាករកបងប្អូនបាទបាទលួយលួយវាស្រួលរកទេបាទបងប្អូនជីតែពីរជុំឃើញហើយលួយលួយបាទ ប៉ុន្តែសម្រាប់ឡានសនំសនំរបស់អាមេរិកមកវាមិនងាយរកតោះតែចេះមើលបាទខ្ញុំគេកាត់ចូលជើងចាស់បងប្អូនសម្រាប់អ្នកអូស៊ីឡានដូចគ្នាណាខ្ញុំគេកាត់ចូលជើងចាស់ឈរលើទីផ្សារលក់ឡានវា10ឆ្នាំហើយអញ្ចឹងខ្ញុំអត់ខ្ញុំអួតនេះមិនមែនអួតឲ្យបងប្អូនមកទិញខ្ញុំតែម្ដងទេសម្រាប់ top fan ខ្ញុំអាចមកទិញខ្ញុំបានប៉ុន្តែបើអ្នកមិនដែលទិញគួរណាស់ដើរមើលឲ្យអស់មកស្រុកខ្មែរសិនបន្ទាប់មកមកមើលឡានខ្ញុំចុងក្រោយគេហើយយើងវិភាគគុណភាពអាមុនបន្ទាប់មកមកវិភាគជាមួយឡានខ្ញុំអាក្រោយគេតើគូតអាចឡានកន្លែងដាក់កង់សកួរវាបែបណាកលុកកលៀតឡានបែបណាម៉ាស៊ីនប្រអប់លេខប្រឆេះទៅលឺសូបែបណាដាក់លេខទៅជីស្រួលបែបណាជើងក្រោមហាប់បែបណារលករលិញដូចលុយស៊ី300 330ទេនេះហើយគឺឡានកន្លែងខ្ញុំ ហើយតម្លៃអត់មានថោកទេបាទហាមហាម comment មកថាថ្លៃណាស់អីមិនបាច់ទេឡានថោកមកស្រុកខ្មែរសម្បូរណាស់បាច់ comment មកទេតែទិញទៅឡានឡើងខ្ញុំថ្លៃណាបាទទី1បើកកន្លែងកង់សកួរក្រោយគូតឡាននេះបាទគ្រាន់តែបើកមកចង់ទិញហ្មងវាថ្មីពេកបាទបាទម្លុកម៉ាស៊ីនសនំសនំបងប្អូនណាមកមកមើលមកជុំកាមេរ៉ាមកដើមមកម្លុកម៉ាស៊ីនសនំសនំគួរឲ្យចង់ទិញគួរឲ្យប៉ែតតីបងប្អូនណាបាទមិនមែនបើកកម្របម៉ាស៊ីនមកស្រាឃើញម៉ាស៊ីនរត់បាត់បាទវាបាត់សនំហ៎បងប្អូនណាបាទដល់ពេលយើងជិះទៅអឺយកទៅជាងពេលដូរប្រេងម៉ាស៊ីនគេមើលងាយណាបាទសម្រាប់ឡានយល់ចិត្តម្លុកម៉ាស៊ីនសើបែបហ្នឹងបងប្អូនណាទាំងកបូមទាំងម្លុកម៉ាស៊ីនទាំងការឆេះស្ងាត់អត់មានហុយអត់មានលន់ខ្សែជ័រអត់មានដាច់ដាយរលាត់រលីងអត់មាននិយាយរួមគឺថាបាទមកមើលគឺយកបានបងប្អូនណាបាទមកមើលគឺយកបានអត់ហត់ទេអញ្ចឹងសូមនិយាយបលែន02នេះបន្តិចរថយន្តនេះគឺជាប្រភេទបលែនពណ៌បៃតងណាពណ៌បៃតងបាទស្លឹកឈើចាស់អ្នកខ្លះខ្ញុំនិយាយតែពណ៌បៃតងណារខលមកលោបងយល់ចិត្តអាឡូបងអូនយល់ចិត្តឡានហ្នឹងពណ៌អីគេហើយចុះបើក្នុងទូរស័ព្ទនេះប្រាប់តែពណ៌បៃតងសួរពណ៌អីទៀតបាទពណ៌នេះវាពណ៌ជ្រក់ស្ពៃក៏បានពណ៌បៃតងក៏បានមិនមែនបៃតងខ្ចីទេវាសកុតសគុំស្អាតមើលពីខាងក្រៅវាស្តៀងពណ៌ហ្នឹងដែរប្រផេះវាស្តៀងប្រផេះបងប្អូនណាបាទមើលពីខាងក្រៅស្តៀងប្រផេះបាទហើយឡាននេះគឺជាប្រភេទឡានស្អាតថ្មីសនំជីស្រួលហាប់តាន់ណែនក្ដន់បងប្អូនណាបាទហើយប្រភេទ XLE បងប្អូនពិបាករកហ៎បាទសម្រាប់បាទ Camry XLE គឺវាមានប៊ូតុងចុចបែបនេះបាទវាមាន option នេះបងប្អូននេះបាទ option បើកដបូលបាទនៅដំណើរការទាំងអស់បាទប៉ុន្តែសម្រាប់ឡានមួយគ្រឿងនេះមានកៅអីកម្ដៅទៀតបងប្អូនណាបាទបានន័យថាវាជិត full ពេញហើយបាទកៅអីកម្ដៅទៀតបើសិនជាមានពងសុវត្ថិភាព8គ្រាប់ទៀតគេហៅ XLE full ពេញទេបងប្អូនតែនេះពងតែ2ទេបាទបើកខាងក្រោយកូនបើកខាងក្រោយតិចចូលខាងក្រោយម៉ាស៊ីនត្រជាក់ក្រោយបាទម៉ាស៊ីនត្រជាក់ក្រោយបងប្អូននេះនេះបាទនេះហើយគេហៅថាប្រភេទ XLE ម៉ាស៊ីនត្រជាក់ក្រោយនេះបាទរីដូក្រោយទៀតបងប្អូនចាំមើលខ្ញុំទៅបញ្ជាក់ជូនបន្តិចបងប្អូនណាបាទ XLE ម៉ាស៊ីនត្រជាក់ក្រោយហើយរីដូនេះវាមកស៊ីនរបស់វាកំណើតបាទវាមកស៊ីនរបស់ឡានកំណើតតែម្ដងបងប្អូនឃើញទេបាទយើងអាចដាក់វាមកថ្ពក់បែបនេះស្អាតណាបងប្អូនបាទការពារកម្ដៅថ្ងៃបាទកុំឲ្យក្ដៅណាបាទហើយសម្រាប់រថយន្តមួយគ្រឿងនេះបាទស្លាកលេខ2អក្សរនេះ XLE ស្លាកលេខ2 AC បាទតម្លៃខ្ញុំលក់ធូរបងប្អូនបាទ XLE មួយគ្រឿងនេះលក់ធូរមូលហេតុអីបងប្អូនពណ៌ហ្នឹងណាបើ XLE ពណ៌មាសពណ៌ទឹកប្រាក់ឥឡូវស្លាកលេខ 2AC បែបនេះបាទតម្លៃរបស់វាអត់ក្រោម10000ទេអញ្ចឹងឡាននេះលក់តាមតម្លៃស្តង់ដាររបស់វាលក់ជូនតែ8007ទេយើងជិះខុសពណ៌តែ8007បងប្អូន XLE ដូចគ្នាហ្នឹងជិះហាប់ដូចគ្នាសបកកង់ NX 200T យ៉ាន់ NX 200T បាទហើយរួចទៀតបាទបាទហើយខ្ញុំលក់ promotion ជូនបានកាមេរ៉ាដាក់មកជុំធានាជូនតឡានមួយគ្រឿងនេះបងប្អូនមកទិញគឺពេញចិត្តស្ដោកបងប្អូនណាបាទ XLE 02បាទ XLE 02បាស JBL មញ៉េ JBL រីដូក្រោយ បាទម៉ាស៊ីនត្រជាក់ក្រោយ បាទគ្រឿងក្នុងពណ៌សទៅដោះគោលេងយ៉ាន់រួច បាទគុជរួចសាកលេខ2អក្សរបាទខ្ចៅសាកលេខដាក់បំពាក់ជូនរួចជាប្រភេទឡានកាលីបាទឡានកាលីបាទបញ្ជាក់ឡានកាលីណាអញ្ចឹងឡាននេះគុណភាពខ្ពស់បងប្អូនខ្ញុំលក់ជូនតម្លៃតែតម្លៃប៉ុន្មានបងប្អូនថ្ងៃនេះជ្រុលតនុយស្អាតចេះមកលក់ឲ្យធូរមកលក់ជូនតែ8700ដុល្លារតែប៉ុណ្ណោះបងប្អូនណា8700ដុល្លារតែប៉ុណ្ណោះបាទរៀបចំមកខ្ចីអញ្ចឹងជិះទៅអ្នកណាគេមើលទេបងប្អូនសម្រាប់ XLE បងប្អូនជិះវាឧបករណ៍វាទំនើបពុកវាស្បែកសិនហើយជិះហាប់រលករលិញអីញាក់ហ្មងបងប្អូនប៉ះហ្គាតែបន្តិចបន្តិចទេប្រភេទឡានកលីម៉ាស៊ីនស្អាតបែបនេះអត់មានហុយផ្សែងអត់មានហើយទេបងប្អូនស្ងួតថេងស៊ីម៉ាំងបាទជន់ស្វឺតស្វឺតស្វឺតតម្លៃ8700បងប្អូនខ្ញុំសុំកាត់ review ជូនមកជុំដោយខ្លួនឯងណាបងប្អូនណាបាទបន្ទាប់មកចាំខ្ញុំនិយាយពីអ្វីៗផ្សេងបន្តទៀតបាទអញ្ចឹងឡាននេះគឺគុជរួចបងប្អូនណាកូនបើកដបូលមកតិចបាទសម្រាប់យ៉ាន់គឺ NX 200T បាទហើយជាប្រភេទ XLE បងប្អូន XLE ណាបាទហើយលេខកូដរោងចក្រគឺនៅសនំស៊ីនរបស់វាបាទកលុកកលៀតអីបាទអត់មានបាញ់ចូលទេសម្រាប់អ្នកគក់ជេឡានគាត់តែគេមើលប៉ុណ្ណឹងគេដឹងហើយបងប្អូនណាបាទគេមើលប៉ុណ្ណឹងគេដឹងផែនឡានហើយបាទ អញ្ចឹងបើមានភ្ញៀវអីអាចយកមកដាក់បានដែរបងប្អូនសម្រាប់ XLE បាទបើកដបូលបែបនេះបាទគ្រឿងក្នុងបែបនេះគឺស្អាតបាទពុកស្បែករួចបងប្អូនបាទខ្ញុំឲ្យមើលលេខកូដរោងចក្រទៅបាទបាទនេះក្លុកកលៀតបាទតែសំខាន់គឺកង់ថ្មីខ្លាំងណាស់បងប្អូនអើយបាទបាទអញ្ចឹងយើងទិញយើងមើលដែរបងប្អូនណាបាទយើងមើលទៅលើបាទសវត្ថភាពសបកកង់ដែរបើកាលណាចាស់ពេកបាទយើងត្រូវចំណាយលុយយកទៅដូរហើយបើគេអត់ដូរឲ្យយើងទេគេលក់ឲ្យយើងធូរបាទអញ្ចឹងបើសម្រាប់យើងទិញទៅយើងអត់ត្រូវការធ្វើអីទេតម្លៃឡានក៏វាតាមនឹងដែរបាទហើយភេទ XLE វាមានរីដូក្រោយបងប្អូនណាបាទហ្នឹងហើយហើយអឺអឺ ស្អីខាងក្រោយគឺម៉ាស៊ីនត្រជាក់បងប្អូនឥឡូវមើលគូតឡានបន្តិចបងប្អូនណាបាទនេះ XLE បាទ 2AJ 92 99ចង់ការ៉េ9ណាបងប្អូនបាទហ្នឹងហើយឥឡូវមើលមើលខាងក្រោយតិចបងប្អូនណាបាទកាវយ៉ាងម៉េចដែរនេះបងប្អូនសម្រាប់កាវខាងក្រោយបងប្អូនអើយបាទនៅសំណុំស៊ីនរបស់វាហ្មងណាបាទនេះបាទអត់មានបុកប៉ះទេខាងក្រោយបាទកម្មញ៉ៃក៏នៅដែរបងប្អូនបាទកម្មញ៉ៃក៏នៅដែរបាទបាទកម្មញ៉ៃក៏នៅដែរបាទនេះកម្មញ៉ៃបាទកាវដល់ខាងក្រោយនេះបងប្អូនណាបាទបាទគាត់ថាឡាននេះបើតាមត្រឡប់ទៅយកគឺទៅយកនៅខាងដូចជាស្អីនេះបាទ បងឃ្មុំអីបងប្អូនដែរបាទបងឃ្មុំអីបាទអញ្ចឹងធម្មតាក្លុកកលៀតវាបានប៉ុណ្ណឹងគឺវានៅទទួលយកបានបងប្អូនតោះបាទជួយប្តីទៀតបងប្អូនបាទមើលសម្រស់កាមេរីបាទឆ្នាំ2002 XLE នេះបងប្អូនបាទបាទរបៀបសគុតសគុំចាស់ទុំបាទបាទយកទៅប្រើទៅរបៀបថាវាចូលចំណោមគេតែម្ដងណាបងប្អូនណាបាទវាប្លែកពីពណ៌ទឹកប្រាក់ឬក៏ពណ៌មាសឬក៏ពីពណ៌សពណ៌ខ្មៅអីផ្សេងផ្សេងហើយតម្លៃវានេះស្មើនឹងពណ៌ខ្មៅឯងបងប្អូនបាទខ្មៅ XLE សាលេ2អក្សរនេះក៏8ជាង90នឹងដូចគ្នាដែរបាទបាទវាលើ LE ណានេះ XLE បងប្អូនណាបាទឥឡូវមើលលុកម៉ាស៊ីនតិចបងប្អូនបាទខ្ញុំបញ្ជូនជូនលុកម៉ាស៊ីនតិចណាបាទហើយសម្រាប់ XLE ក៏អីចុចនេះសងខាងបងប្អូនណាទាំងខាងតកងប្រពន្ធមួយទៀតក៏ចុចដែរណាបាទអាហ្នឹង XLE ឥឡូវតោះមកមករីករាយទស្សនាម៉ាស៊ីនតិចមើលបងប្អូនឡានកលីហ្នឹងវាម៉េចបាទតោះអូយបងប្អូនអើយនេះឡានកលីបងប្អូនណាឡានកលីគឺ ABS របស់វាស្មើគ្នាបែបនេះបាទនេះកបូមបាទម្លងម៉ាស៊ីនស្អាតណាស់បងប្អូនរថយន្តមួយគ្រឿងនេះណាបាទធ្នឹមអីនៅស្អាតទាំងអស់បងប្អូនណាដូចជាខ្ញុំធ្លាប់ review ជូនហើយបាទប៉ុន្តែអត់ទាន់បាញ់ form បងប្អូនអត់ទាន់បាញ់ form ណាបាទ review ចប់ខ្ញុំនឹងបាញ់ form ជូនបាទ form អីគេ form ថែរក្សាបាទថែរក្សាសាច់ជ័របាទបាញ់មកវាឃើញរឿងអាលោកអាលើមថ្មីជាងនឹងបន្តិចណាប៉ុន្តែអានេះអត់ទាន់បាញ់ទេបងប្អូននៅធម្មជាតិបាទហ្នឹងហើយឥឡូវយើងបិទវិញបាទតោះមួយគ្រឿងនេះលក់ជូនតែ87ទេបងប្អូនណា8700អីឥឡូវមកនិយាយពីអា99មួយគ្រឿងនេះបាទនិយាយពីអា99មួយគ្រឿងនេះបងប្អូនណាបាទ99មួយគ្រឿងនេះគឺជាស្ដេចឡានហើយក៏ប៉ុន្តែរៀបចំដាក់ឡាយឲ្យបងប្រុសម្នាក់គាត់បាញ់លុយមកបាទកក់រហូតទៅដល់2000ដុល្លារគាត់ឡើងមកយកថ្ងៃច័ន្ទបងប្អូនណាបាទគាត់កក់ដោយទំនុកចិត្តឲ្យបងប្អូនចូលមើលតិចបងប្អូនអើយឡានមួយគ្រឿងនេះបាទខ្ញុំឲ្យដើររម100គ្រឿងអត់ទាន់ជួបប្រទះមួយទេបងប្អូនណាបាទថ្មីមែនតែនហ្មងបងប្អូនណាបាទឆ្នាំ99ក្នុងលឿងកម្ររកបានណាបងប្អូនភាកច្រើនក្នុងវាអត់បានលឿងទេក៏ប្រផេះនេះកាមេរ៉ាសវត្ថភាពបាទថតមុខក្រោយហើយមកកាផ្លេបាទគ្រឿងក្នុងថ្មីយកមែនតែនបើខាងក្រោយទីកាមេរ៉ាបាទគ្រឿងក្នុងថ្មីយកមែនតែនបងប្អូនណាបាទហើយមានកម្រាល VIP រួចបាទហើយបងប្អូនអើយគាត់ទិញនេះអត់ខុសទេបងប្អូនកម្រាល VIP អានេះដាក់ជន់កុំឲ្យវាប្រឡាក់អាចគោបងប្អូនណាបាទ OK ឥឡូវទៅខាងមុខវិញចុះមួយគ្រឿងនេះអត់លក់ទេបាទមួយគ្រឿងនេះអត់លក់ទេយើងលក់អាពីរគ្រឿងនេះបាទអញ្ចឹងសម្រាប់អ្នករកឆ្លាមបាទរកអត់បានបងប្អូនអាចតាក់ទងមកយល់ចិត្តឲ្យដើរមើលឡានគេអស់ចិត្តសិនទៅអានេះឆ្នាំ1997ខ្ញុំលក់ជូន5600គុជរួចយ៉ាន់រួច5600សម្រាប់កាមេរីបាឡែននេះបាទឆ្នាំ2002ជាប្រភេទ XLE នេះខ្ញុំលក់ជូនតម្លៃតែ8700សម្រាប់ឆ្នាំ1999នេះគេយកហើយអញ្ចឹងបានហើយដូចជារឿងវែងឆ្ងាយតិចហើយអូសម្រាប់ការបង់មលួសត្រូវការអត្តសញ្ញាណប័ណ្ណសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែបាទសម្រាប់អ្នកអត់ដែរជាពាក់ធនាគារសោះឬក៏ជាពាក់ដែរតែបងអត់ដែរយឺតយ៉ាវបងប្អូនអាច chat មកបងមលួសបានណារំលោះសុទ្ធជាមួយធនាគារណាបាទ OK ចឹងជូនប៉ុណ្ណឹង bye bye ជំរាបលា។